ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះជាស្កាងភាពខ្លះៗនៅផ្ទះបន្ទាប់ពីយើងធ្វើការពេញមួយរសៀលពេញបាទមកពីធ្វើការទៅយើងមានន័យថាមានចាំមន់ចាំទានៅផ្ទះគាត់កំដរផ្សព្វពីកន្លែងធ្វើការហើយណាមួយវាបាត់ stress ខ្លះដែរភាសាយើងធ្វើការជាមួយក្មេងៗវាមានអារម្មណ៍ថា toxic ក៏ប៉ុន្តែយើងមកដល់ផ្ទះទៅយើងចាំមន់ចាំទាឬសំឡេងសត្វទាយំកងានយំអីទៅបានយើងធូរស្រាលខ្លួនតែព្រោះវាខុសពីសំឡេងក្មេងៗណាក្មេងៗវាអ៊ូអធ្វើការធ្វើយើង stress ទៅមកដល់ផ្ទះជួបជាមួយសត្វវាប្លែកម្យ៉ាងហើយមានអីទេតែខ្ញុំចាំតែសត្វតិចប៉ុណ្ណឹងហើយមន់វានៅស៊ីតែក្នុងព្រៃទេមិនសូវមកចិត្តកងានទាទេកងានហើយទាវាកែដេញវាពេកទៅពេលអញ្ចឹងទៅវារត់ទៅឆ្ងាយបាទសូមអរគុណបងប្អូនជម្រាបលា